ប្រធានបទហេតុអ្វីខ្ញុំមិនអោយប្រពន្ធទៅធ្វើការសង្ស័យតែមានបងប្អូនយើងជាច្រើនអ្នកគាត់ឆ្ងល់ដែរតាមមើលបាទជំរាបសួស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមករៀងប្លែកបន្តិចបាទមកនិយាយអំពីរឿងជីវិតប្រចាំថ្ងៃរបស់ខ្លួនបាទបងប្អូនប្រកាសជាធ្លាប់បានទស្សនាវីដេអូខ្ញុំកន្លងមកហើយដែលអ្នកខ្លះធ្លាប់ឃើញខ្ញុំជាអ្នកចែករំលែកចំណេះដឹងក៏ដូចជាតំណែងតាក់ទងជាមួយនឹងជំនាញអគ្គិសនីហើយពេលខ្លះក៏និយាយអំពីប្រវត្តិស្នេហារបស់ខ្លួនឯងមួយចំនួនដែរប៉ុន្តែថ្ងៃនេះលើកយករឿងជីវិតប្រចាំថ្ងៃមកចែករំលែកទៅកាន់អ្នកទាំងអស់គ្នាបាទអញ្ចឹងរៀងប្លែកបន្តិចបងប្អូនដឹងថាដោយសារតែមូលហេតុអ្វីអត់មូលហេតុនេះគឺដោយសារតែមានបងប្អូនរបស់ខ្ញុំជាច្រើនអ្នកគាត់មានការយល់ច្រឡំមកលើរូបខ្ញុំបាទអញ្ចឹងខ្ញុំត្រូវតែធ្វើការបកស្រាយបងប្អូនបកស្រាយតើដឹងទេគាត់យល់ច្រឡំរឿងអីបាទការយល់ច្រឡំគឺបងប្អូនខ្ញុំគាត់យល់ច្រឡំថាខ្ញុំនឹងគឺជាបុរសដែលសល់លុយច្រើនសល់លុយច្រើនគឺដោយសារតែគាត់យោងតាមហេតុផលមួយចំនួនគឺដោយសារតែឃើញប្រពន្ធរបស់ខ្ញុំហ្នឹងអត់ធ្វើការនៅផ្ទះ freestyle សบายអត់ការងារធ្វើប៉ុន្តែមានលុយចាយនិយាយលេងសើចទេបងប្អូនតាមពិតទៅខ្ញុំដឹងថាបងប្អូនគាត់និយាយលេងជាទូទៅភាសាសាមញ្ញរបស់បងប្អូនគឺអានេះសល់លុយច្រើនអើយពន្ធវានៅផ្ទះរហូតហើយដើរលេងរហូតណាលុយសល់ច្រើនហើយថាមើលណាសบายរហូតហើយពន្ធធ្វើការទេពន្ធនៅផ្ទះទេលុយចាយពេញពេញដៃក៏ប៉ុន្តែខ្ញុំដឹងថាគាត់និយាយលេងប៉ុន្តែខ្ញុំក៏បាទឆ្លើយតបបែបលេងក៏ប្លែកលេងប៉ុន្តែក៏ថតជាវីដេអូដើម្បីចែកម្លែកទៅកាន់អ្នកទាំងអស់គ្នាឲ្យដឹងអំពីហេតុផលនិងដំណើរដើមតងនៃសាច់រឿងបាទឥឡូវដើម្បីកុំឲ្យនិយាយវែងឆ្ងាយបងប្អូនយើងចូលមកប្រធានបទរបស់យើងវិញបាទហេតុអ្វីបានជាខ្ញុំមិនឲ្យប្រពន្ធទៅធ្វើការមិនមែនដោយសារតែខ្ញុំជាបរិសុទ្ធជោគជ័យសល់លុយច្រើនទេបងប្អូនបើសល់លុយច្រើនមែនបច្ចុប្បន្នខ្ញុំបាននៅផ្ទះថ្មតសអត់អីផ្ទះថ្មតសបេតុងបាទឬក៏មានឡានទំនើបឬក៏ឡានមធ្យមអីជិះបាត់ហើយមិននៅជិះម៉ូតូបាទមិនចាស់ពេកទេគ្រាន់តែមធ្យមបាទបើសិនជាមានសមត្ថភាពទិញឡានជិះហើយមិនចង់ឲ្យប្រពន្ធទៅថ្ងៃទៅក្តៅទៅភ្លៀងទេមិនចង់លំបាកជិះម៉ូតូទេប៉ុន្តែខ្ញុំខុសគេខ្ញុំគឺជាបរិសម្នាក់ដែលគេថាជាមនុស្សដែលចេះគ្រប់គ្រាន់និងពេញចិត្តនៅអ្វីដែលខ្លួនឯងកំពុងតែមានពេញចិត្តមែនប៉ុន្តែក្តីសម័យក៏នៅតែបន្តក្តីសម័យក៏នៅតែបន្តណាមានន័យថាមនុស្សធ្វើការពេញចិត្តនៅអ្វីដែលខ្លួនឯងកំពុងធ្វើនៅពេលបច្ចុប្បន្នប៉ុន្តែគោលដៅនៅថ្ងៃអនាគតគឺនៅតែមានបាទនៅតែចង់បានឡានបាទនៅតែចង់ធ្វើផ្ទះប៉ុន្តែគាត់ណាបច្ចុប្បន្នអត់ទាន់មានសមត្ថភាពនៅតែកំពុងតែខំប្រឹងប៉ុន្តែមិនដែលដាក់សម្ពាធឲ្យខ្លួនឯងទេឥឡូវយើងងាកមកសាច់រឿងយើងបន្តទៀតបងប្អូនខ្ញុំនិយាយ1ម៉ោង2ម៉ោងទៀតសាច់រឿងនេះគឺមិនទាន់អស់ទេប៉ុន្តែខ្ញុំគ្រាន់តែច្បិចតិចដើម្បីចែកម្លែកទៅកាន់អ្នកទាំងអស់គ្នាបានជាខ្ញុំមិនឲ្យប្រពន្ធទៅធ្វើការទី1វាពាក់ព័ន្ធជាមួយនឹងរឿងចាស់បាទទី1នេះគឺខ្ញុំចង់នៅមានពេលវេលានៅជាមួយគ្នាដោយមិនមានសម្ពាធការងារបាទខ្ញុំទំនេរពេលណាអាចជួបប្រពន្ធខ្ញុំបាននៅពេលហ្នឹងបាទមូលហេតុនេះគឺដោយសារតែកាលពីខ្ញុំនៅជាសង្សារបងប្អូននៅជាសង្សារខ្ញុំជានិស្សិតដែលរៀននៅបាត់ដំបងប្រពន្ធខ្ញុំគាត់ជានិស្សិតនៅភ្នំពេញអញ្ចឹងនៅពេលដែលយើងជាសង្សារតំណែងបែបស្នេហាយើងតាមអនឡាញមិនមានពេលវេលាមិនមានការជួបគ្នាញឹកញាប់ដូចជាគូស្នេហ៍គេដទៃទេអញ្ចឹងការយើងនៅសង្សារតំណែងស្នេហានោះគឺចង់ជួបគ្នាណាប៉ុន្តែអត់សូវដែលបានជួបគ្នាទេដោយសារនៅឆ្ងាយហើយបន្ទាប់មកទៀតពួកយើងក៏វិវត្តពីសង្សារមកខ្លាយជាគូដណ្ដឹងបងប្អូនប្រកាសជាគិតថាអូគូដណ្ដឹងអាចនឹងជួបគ្នាហើយក៏អាចនឹងមកការភាពស្និទ្ធស្នាលបានច្រើនអត់ដូចអ្វីដែលបងប្អូនគិតទេបាទនៅពេលដែលខ្លាចជាគូដណ្ដឹងបាទគាត់ក៏មានគេថាមានកាតព្វកិច្ចត្រូវទៅធ្វើការនៅស្រុកគេដើម្បីរកប្រាក់បាទបន្ថែមជួយគាត់គង់គ្រួសារបាទដល់អញ្ចឹងទៅពួកយើងកាន់តែឆ្ងាយគ្នាទៀតប៉ុន្តែភាពនៅឆ្ងាយគ្នានេះគឺមិនដែលជះឥទ្ធិពលមកលើទំនាក់ទំនងស្នេហារបស់យើងទេបាទហើយនេះហើយគឺជាមូលហេតុធំនៅពេលដែលខ្ញុំនិងគាត់នៅឆ្ងាយគ្នាខ្ញុំបានតាំងចិត្តថានៅពេលដែលខ្ញុំរៀបការហើយខ្ញុំមិនឲ្យប្រពន្ធរបស់ខ្ញុំធ្វើការទៀតទេបាទទី1នោះគឺខ្ញុំចង់ឲ្យគាត់សម្រាកពីការងារមានជីវិតជាខ្លួនឯងចង់សម្រាកឈឺស្កាត់អីដេកមិនចង់ធ្វើការមិនចង់ទៅណាកុំឲ្យមានសម្ពាធការងារព្រោះគាត់លំបាកច្រើនហើយទៅធ្វើការនៅស្រុកគេគាត់រៀងបបាដែរមើលការងារស្រុកគេមិនដូចនៅខ្មែរទេមានសម្ពាធផ្លូវចិត្តការងារមានសេរីភាពមិនមានភាពរីករាយជាមួយនឹងគ្រួសារទេអញ្ចឹងគាត់លំបាកហើយ
chẳng trong con sầm rạ nè rồi con biên chỉ vật freestyle thoải mái mình thấy cát cho mình đôi trai còn tại thợ miên cà rập rong từ nhom chỉ tôi tới dương chưa bỏ rót dương cứ chỉ mê đồ xá được nhom chân nhom thợ mình càng nghe mua cho bạn lo mình phải vật môi phải chừng nâu xong rôm đầm bay bật cùng trong đồ xá này hai mươi tiếng nữa một bảo nhóm con miên cái đây sầm mày trong đời lê nơi cái này nó có trong tới trung bình với tại Campuchia trong người thợ bưng bẹ tại lơ hiệp này à vì để có mình càng như phước có tâm nỉ ở trong chia bỏ ra đây phước cả chẳng vậy ở như dối nó về trong tầm nê pe nát trong ai chun có đa lên được về đường bản mình 300 ồ thợ có đã chấp băm thợ có sông mê mình dùm biết con người càng như thế ót thì nó về để khăn pro nè tầm nê pe nát chun được bốn đa lên được về nằng trong tờ xiêm riếp trong tờ lên co rong nè trong tờ lên cái pông xong trong tờ lên kép trong tờ lên cái pốt ở lấy những chun con ban đã lên chở khai đây và ta nơi ta cụ đại một chủng tiết toàn mình về vì là có trong tờ lên đôi cái ri nặng ri vậy tới lại có trong tới nhưng nâng bằng pin đây sau này bỏ quạt và tại phải bón nơi tê ban một chủng luôn và hay ở lấy xong phải chuyện ở tí tiệt hay để xa tài có thợ mình dùng biết đây nó về đây nhưng còn nó về đây còn màu dọc kế có rip ca một nhóm hái còn nó theo mười nhẹ có thợ mình dùng biết còn một càng đi cho mỗi chung bình luôn là cái giấy đó ở màu bị dọc kế ca hái đỏ kênh thợ ấy san là tẹt và có thợ từ phơi ca nơi không bình đài để xa tài còn mình dùng biết bếp nhưng có nài nom con ok bờสบายใจแต่เลยแต่phơi ca tay phơi ca nó không bình tay cả nó phơi ca nó không bình ប្រាក់វិវត្តគាត់ក៏បានគួរសមដែរបងប្អូនគឺប្រាក់ខែដំបូងដែលគាត់ចូលធ្វើការគឺគាត់ទទួលបានដូចជា350បាទនៅក្នុងពេញណាអញ្ចឹងវាគួរសមដែរ350នៅក្នុងពេញហើយការងារដំបូងបាទហើយការងារនោះស្រួលពេកបងប្អូនឥឡូវយើងមកយើងការងារវាពាក់ព័ន្ធអីទេយើងគាត់និយាយថាគាត់នៅក្នុងពេញការងារវាខែប៉ុណ្ណឹងហើយតែគាត់មានការចំណាយចំណូលទាំងឡាយនៅក្នុងពេញមានការចំណាយច្រើនហើយដល់អញ្ចឹងទៅលុយកាក់ដែលសល់នោះគឺវាតិចពេកវាមិនទាន់គ្រប់គ្រាន់ណានឹងការលក់សេរីភាពឲ្យទៅការងារដល់អញ្ចឹងទៅប្រព័ន្ធសុខភាពទៀតគាត់នៅក្នុងពេញគាត់ឈឺគាត់នៅឈឺក៏ខ្ញុំក៏តែគាត់ថាអូនឥឡូវមិនដែរលុយសល់ប៉ុណ្ណឹងហើយប្រព័ន្ធជាមួយនឹងសេរីភាពប្រព័ន្ធមួយផ្លូវចិត្តឥឡូវមិនដែរតាមបងឬក៏នៅតែខូចចិត្តជាមួយនឹងមនុស្សជុំវិញខ្លួនដល់ពេលនោះគាត់ក៏ខ្ញុំក៏យល់គាត់ប្រព័ន្ធមួយរឿងខ្លួនឯងធ្វើអីដែលខ្លួនឯងសប្បាយចិត្តធ្វើទៅកុំមានសម្ពាធជាមួយនឹងជុំវិញខ្លួនពេលនោះគាត់ក៏សម្រេចចិត្តឈប់ធ្វើការទៅនៅផ្ទះបងប្អូននៅផ្ទះខ្ញុំបញ្យល់តែគាត់ទៀតថាកុំគិតថានៅផ្ទះអត់ល្អទី1យើងបង្កើនសមាជិកផ្ទះយើងមានសមត្ថភាពទី2នោះផ្ទះយើងក៏ជាផ្ទះអ្នករស់ស៊ីដែរកាលណាយើងបាននៅជុំគ្នាទី1យើងបានជួយការងារម្ដាយហើយបានជួយបង្កើនមុខរបរម្ដាយបង្កើតប្រាក់ចំណូលជំនួសដៃជើងបាទមើលក្មេងៗមើលអីទៅជួយបង្រៀនក្មួយមកជួយមើលថែអ្នកផ្ទះមើលថែប្អូនទាំងអស់នោះសិតតែជាការងារដែលយើងមិនអាចទិញអ្នកដតីមកបានទេទិញមកគេធ្វើការតែប៉ុណ្្នឹងតែប៉ុន្តែដូចជាមើលថែសុខភាពពុកម្ដាយយល់ទុក្ខធរៈអ្នកផ្ទះបាទនេះជាហេតុផលមួយចំនួនទៀតបាទអញ្ចឹងទៅនៅផ្ទះទៅសบายអត់ការងារធ្វើតែមានលុយចាយដោយសារមានប្តីនៅពីក្រោយខ្នងបាទបងប្អូនបញ្ជាក់បន្តិចមិនមែនថាអូអ្នកទាំងអស់គ្នាត្រូវតែធ្វើតាមខ្ញុំទេមនុស្សម្នាក់មានជំរើសមានការគិតមានក្តីសម័យរៀងខ្លួនក្តីសុខយើងរៀងខ្លួនបងប្អូនធ្វើអីដែលសប្បាយចិត្តធ្វើនឹងកុំមកឃើញខ្ញុំធ្វើអញ្ចឹងធ្វើតាមខ្ញុំដែរអត់ល្អទេគាត់ថាខ្ញុំជាមនុស្សដែលមានជំរើសអញ្ចឹងហើយការងារគាត់នៅតែខំដែរមិនខំតាការងារប្រចាំថ្ងៃតែមួយមុខទេនៅមានជំនាញផ្សេងទៀតនៅតែនិយាយទៅខ្ញុំជាមេគ្រួសារជាអ្នកដើរតួក្នុងនាមជាអ្នកអោកលុយគ្រប់ច្រកឲ្យតែបានប្រាក់ចំណូលប៉ុន្តែហៅបែបស្របច្បាប់មិនទៅបំពេញច្បាប់មិនទៅបំពេញជីវិតអ្នកដទៃមិនទៅបំពេញសិទ្ធិអ្នកដទៃទេហៅលុយដើម្បីដោយសន្តិវិធីឥឡូវវាវែងឆ្ងាយអញ្ចឹងអស់ទេបងប្អូនច្រើនណាស់10ម៉ោងទៀតក៏មិនអស់ដែរអញ្ចឹងវីដេអូខ្ញុំវាមានតែប៉ុណ្្នឹងឯងបងប្អូនបាទអរគុណសម្រាប់ការចូលរួមបាទទស្សនាតាំងពីដើមរហូតមកដល់ចប់ហើយជាចុងក្រោយនោះខ្ញុំចង់ឲ្យបងប្អូនដែលរស់នៅក្នុងភូមិតាឡីឃុំកសុខប្រជោជួយគ្រប់គ្រងខ្ញុំផងបច្ចុប្បន្នខ្ញុំបើកតូបកាហ្វេមួយនៅបាទនៅផ្ទះតាឡីហ្នឹងបាទជួយផងដើម្បីឲ្យខ្ញុំមានលុយធ្វើថែគ្រួសារទិញឡានជិះឲ្យបងប្អូនបានឃើញឲ្យខ្ញុំខ្លាចជាបរិសុទ្ធជោគជ័យដែលសមជាមួយនឹងឋានៈដែលបងប្អូនយល់ច្រឡំបាទអញ្ចឹងអរគុណមកជម្រាបលាជួបគ្នានៅវីដេអូក្រោយ